កម្ពុជាថៃនឹងសិក្សាលទ្ធភាពបង្កើតតំបន់សេដ្ឋកិច្ចពិសេសដែលបំពេញគ្នាទៅវិញទៅមកនាយករដ្ឋមន្ត្រីកម្ពុជានិងថៃបានឯកភាពគ្នាថានឹងបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីឲ្យកាន់តែខ្លាំងក្លាថែមទៀតពិសេសតាមរយៈការសិក្សាលទ្ធភាពបង្កើតតំបន់សេដ្ឋកិច្ចពិសេសដែលបំពេញគ្នាទៅវិញទៅមកនាពេលខាងមុខការឯកភាពនេះបានធ្វើឡើងនៅក្នុងឱកាសដែលមេដឹកនាំទាំងពីរបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី44និង45និងកិច្ចប្រជុំកំពូលពាក់ព័ន្ធពីថ្ងៃទី9ដល់ថ្ងៃទី11ខែតុលាឆ្នាំ2024នៅរដ្ឋធានីវៀងចិននៃសាធារណរដ្ឋប្រជាធិបតេយ្យឯប្រជាមនិតឡាវនេះឱកាសនោះសម្តេចថបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកស្រីផែថងឋានស៊ីនវត្រានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃបានពិភាក្សាអំពីការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីរួមមានការចាប់ផ្តើមឡើងវិញនៃកិច្ចប្រជុំយន្តការទ្វេភាគីមួយចំនួនការសិក្សាអំពីលទ្ធភាពនៃការបង្កើតតំបន់សេដ្ឋកិច្ចពិសេសបំពេញគ្នាទៅវិញទៅមកការតភ្ជាប់រវាងប្រជាជននិងប្រជាជនវិស័យទេសចរវិស័យការពាជាតិនិងសន្តិសុខជាដើមជុំវិញជំនួបនោះដែរលោកស្រីផែថងឋានស៊ីនវត្រាបានកត់សម្គាល់ដោយក្តីរីករាយនៅភាពរីចម្រើនថែមទៀតនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្ទាប់ពីដំណើរទស្សនកិច្ចផ្លូវការរបស់សម្តេចបវរធិបតីនៅប្រទេសថៃកាលពីខែកុម្ភៈឆ្នាំ2024ជាការឆ្លើយតបនាពេលនោះដែរសម្តេចធិបតីហ៊ុនម៉ាណែតក៏បានវាយតម្លៃខ្ពស់ចំពោះវឌ្ឍនភាពនៃទំនាក់ទំនងកម្ពុជាថៃដែលត្រូវបានដំឡើងដល់កម្រិតភាពជាដៃគូយុទ្ធសាស្ត្រក្នុងឆ្នាំ2024នេះផងដែរគួរបញ្ជាក់ដែរថាតាមរយៈជំនួបនោះដែរថ្នាក់ដឹកនាំទាំងពីរក៏បានឯកភាពបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីឲ្យកាន់តែខ្លាំងក្លានិងប្រគល់ជូនក្រសួងការបរទេសនៃប្រទេសទាំងពីរដើម្បីសម្របសម្រួលកិច្ចពិភាក្សាបន្តពាក់ព័ន្ធនឹងប្រធានបទខាងលើព្រមទាំងរៀបចំឲ្យមានសកម្មភាពមួយចំនួនដើម្បីអបអរសាទរខួបលើកទី75នៃទំនាក់ទំនងការទូតកម្ពុជាថៃនាឆ្នាំ2025ខាងមុខ